បាទបងប្អូនចាប់ត្រីនៅសៀមរាបសៀមរាបបឹងត្រពាំងឈូកបាទបាទបងប្អូនអត់មើលបានប៉ុណ្ណា ប៉ុន្តែ ចូលយ៉ាចូលមួយបងប្អូនបាទពេញមកពេញនេះបដ ாய் ពេញក្រុងបដ ாய் ក្រុងទូចផងបាទចូលឲ្យបងប្អូនបាទចូលពេញលេងបាទបឹងបកោងអស់បឹងត្រពាំងឈូកបងប្អូនសៀមរាបសៀមរាបចាប់ត្រីចូលមួយឲ្យបងប្អូន ងាប់អស់ទៀតហ៎ បាទចាំមើលចាំមើលបងវ៉ាតចូលអាធំគេអត់ចាំមើល អត់តែបានទៀតដល់ត្រីទុំបាត់អស់អឺមិនសោះខំពីអើយ បាទបងប្អូនបាទចាប់ត្រីបង្កោងបង្កោងបងប្អូនអស់ចាប់ត្រីបឹងត្រពាំងឈូកបាទសៀមរាបសៀមរាប អីវាតាំង បាទនេះនេះលើកត្រីទៀតចិននឹងទីបាសនេះបានខំអត់បានបាន អត់រត់ទៅដែរ ណៅខ្លះ មកវារត់ទៅ បាយនេះក្រោយគេបាទមិនចេះអស់សោះបងប្អូនបាទស្រុកណែ ដល់នេះហ្នឹង កឆេតច្រើនបងប្អូនកឆេតច្រើន មកដល់អស់តាមកភ្លុះនេះបានហើយត្រី ដាក់ខាងខាងទៀត បងក្រុងវាដាក់ទៀតក្រុងចាច់នេះបាត់ហើយ មិនមកចែកអ្នកថតបានមកមកសឡបានហើយអន់គេបានតែវីដេអូ បានមកថតបងប្អូនមើលហ៎បាត់ទៅណាទៅថ្ងៃដល់ហើយលេងទៅបៀចុះបៀលើដល់ខ្លះខ្លះហើយ បងនេះណា នេះអារត់តែឯង អូអ្នករត់តែឯងអូខាងរត់តែឯងបងប្អូនបាទបរមហូប ចាន់អារ៉ានេះអត់ទៅពង បាទបងប្អូនបាទថ្ងៃនេះបានច្រើនណាស់បាទស្មាត់មកពីខាងក្រពើបាទ 4ក្បាល មកសុំមើលបន្តិចបាទចូលយ៉ាបងប្អូនអូច្រើនណាស់4ក្បាលបាទរស់បំបាត់វិញសិតតាណែសិតតាឡាតនេះឡាតនេះខាងស្មាត់បាទ ឡាត់សុត នេះស្មាត់នេះ ចលនាគ្នានេះគ្នាគេនេះកាយដាក់លឹងលឹងអូណាខ្ញុំកាច់ទៅ បាទបងប្អូនចាប់ត្រីស៊ីមរៀបស៊ីមរៀបបងប្អូនពូមិនថតម៉ែបានเลยម៉ែ បានទេ បាទចាប់ត្រីស៊ីមរៀបបងប្អូនមនុស្យបុរាណបាទមនុស្សចាស់គីឡូធ្ងន់ហើយបងប្អូនបាទបាទចូលគីឡូធ្ងន់បាទចូលគីឡូធ្ងន់មួយហើយបងប្អូនបាទពេញលេងហើយថ្ងៃនេះប្រហែលហើយថ្ងៃនេះចូលប្រហែលហើយ 3 4ហើយ បាទ3 4ហើយបងប្អូនបាទធំប៉ុណ្ណេះបងប្អូនបាទចាប់ត្រីស៊ីមរៀបចាប់ត្រីស៊ីមរៀប លោតចូលប្រោត្រីមកអស់មក បាទជួយគេ បាទចូលមួយធំណាស់បងប្អូនបាទយ៉ាសម្បូរបាទយកត្រង់មករៀងធំក្រិនមែនអើយបងប្អូនបាទ បាទចាប់ត្រីស៊ីមរៀបបងប្អូនបឹងទៅពីឈូកបាទត្រីច្រើនស៊ីមរៀបស៊ីមរៀបពីឈូក ត្រីមួយពេញច្បាស់ទៅក្រុងនេះ ត្រីមួយចង់ពេញបាត់អាតយោអាយោណែត្រង់ទូចហើយក្រងទូចទៀត ក្រុងសុំ បាទ នេះទេ ចូលមួយទៀតបងប្អូនបាទបាទធំទូចធំបងប្អូនបាទអ៊ុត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 មើលបងប្អូនចូលធំមកចាប់ត្រីស៊ីមរៀបបងប្អូនចុយពេញលេងហើយបាទអូនោះអូនសុំមើលតិចអបើពូមើលតិចវ៉ាវបាទចាប់ត្រីស៊ីមរៀបបងប្អូនបាទអូមប៉ះមេមួយហើយបងប្អូនអូនេះមេវាធំមួយហើយបាទចូលស្រួលកាក់ស្រួលយិតរួចបាទបងប្អូនចាប់ត្រីស៊ីមរៀបបាទបាទចាប់ត្រីស៊ីមរៀបបឹងទំពាំងឈូកបងប្អូនចូលគីឡូមួយបងប្អូនបាទអានេះអាយឲ្យចូលគីឡូចូលគីឡូធ្ងន់បាទខាងមេភូមិម៉ែភូមិត្រាចបាទពីហើយត្រីបកោងបងប្អូនបាទមេភូមិត្រាចមកពីឯដល់ហើយអានបណ្ណាយអានបណ្ណាយយ៉ាមកក្រងមកដល់បាទបងប្អូនអត់មើលបានបណ្ណាមក កិនមៀល សុំហើយបងប្អូន ប្រយោគដល់ បាទអត់មើលបងប្អូនអត់មើលបាទបងប្អូនចាប់ត្រីបឹងទំពាំងនោះចូលហើយបងប្អូនបាទបាទចូលហើយបងប្អូនចូលហើយបាទ លុក គីឡូធ្ងន់ នេះចុះនេះ ជួយទុកបន្តិច MMO អើយចាត់រួចកាច់កមួយផុតវ៉ាវមែនទេ ឡាក្រុងប៉ាស៊ី មែនទេសុំមើលតិចចូលមជាប្តីផែល10គីឡូនេះ20គីឡូទៀតគ្រប់ ណាគ្រឿន ប្តីសង្ស័យឡើងគូកវឹងឲ្យដឹងបាទបងប្អូនចាប់ត្រីស៊ីមរៀបបងប្អូនបាទ អូតេវបាត់ អាជុំទៅយកក្តាល ចាប់ស្នាញ់វិញបាទមកទឹករា បាទបងប្អូនបងត្រីបឹងបកោងបាទបាទមនុស្សរៀងតិចបងប្អូនបាទបងប្អូននេះសកម្មភាពចាប់ត្រីនៅសៀមរាបបងប្អូនសៀមរាបបាទបឹងត្រពាំងឈូកបាទថ្ងៃទី8ខែ3ឆ្នាំ2026បងប្អូនបាទអង្រុតបាទបងប្អូនយើងប្រើអង្រុតបុរាណបងប្អូនអង្រុតបុរាណបាទសប្បាយណាស់បងប្អូនបាទមើលទៅដូចសប្បាយតែអត់សូវបានទេសប្បាយបងប្អូន បាទបងបាទបាទនេះអត់ចុះទឹកទេបាទបងប្អូនបាទនៅខាងខាងដិតភ្លើងដិតភ្លើងនៅ ដែរភ្លើង បាទស្នាញ់នោះអត់ទាន់ចុះទេនោះស្អីយកទៅវិញបាទបងប្អូនសកម្មភាពចាប់ត្រីនៅសៀមរាបបាទសៀមរាបសៀមរាប តណោណាទៅ នេះច្បាស់នេះ ធំមួយហើយធំមួយហើយអូហូបាទច្បាស់ចូលមួយហើយចូលមួយហើយ មើលតែតែឃើញ ผมมาបងប្អូនបាញ់ចូលមួយឡើងប៉ុណ្ណាហើយបាទបងប្អូនចូលមួយទៀតហើយបាទចូលគីឡូធ្ងន់ណាអឿមមើលគេ តែរុញទេណាឯងខ្ញុំមានកម្លាំងរុញអត់រួចទេ បាទចូលមួយទៀតបងប្អូនបាទពេញលេងហើយបាទនោះបាទចូល5 6គីឡូហើយបងប្អូនបាទត្រី គីតំបាត់ជើងខ្ញុំ បាទមួយទៀតហើយបងប្អូនបាទចូលទៀតហើយ នេះតំបាត់តែបាត់បាត់គីពីនេះឡាត់ចេញណាណាចាប់ឡាត់ប៉ុណ្ណឹងបាញ់ ចាំតិចចាំខ្ញុំចុះ ជឹមមាន មកពីភូមិណានេះមកភូមិណា ប្រាកដ ភូមិក្រពើបាទអូនោះបានច្រើនណាស់បងប្អូនបាទ នៅខាងប្រាកដ បាទមកចាប់ត្រីនៅបឹងបកោងសៀមរាបបងប្អូនបាទថ្ងៃទី8ថ្ងៃទី8ខែ3ឆ្នាំ2026បាទបាទបងប្អូនចូលមួយទៀតហើយបាទអណ្ដែងបាទនៅពេញលេងបងប្អូនបាទអណ្ដែងពណ៌ឡើងខៀវបាទបងប្អូនចាប់ត្រីសៀមរាបនៅបឹងបកោងបាទអត់នៅបឹងទំពាំងឈូកបឹងទំពាំងឈូកច្រឡំទៅទៅបឹងបានមួយទៀតបងប្អូនបាទទេតនេះដូចសបោ អូគេចាំបនចាំបន ចាំបងបាទបងត្រីនៅសៀមរាបបងប្អូនបាទបឹងបកោងបាទបឹងបកោងបាទបងប្អូនយើងមកច្រើនថ្ងៃនេះបងប្អូនបាទច្រើនគ្រាន់បាទបាទបាទបងប្អូនចាប់ត្រីនៅសៀមរាបសៀមរាបបងប្អូនបាទបឹងតាពាំងឈូកបាទបឹងតាពាំងឈូកសៀមរាបបាទត្រីនៅនេះអត់ទៅណាទេអត់នៅនេះទេ បងប្អូនយើងរុញបាទចាប់ត្រីសៀមរាបបងប្អូនចាប់ត្រីសៀមរាបបឹងតាពាំងឈូកបាទបងប្អូនយើងរុញកឆែតបងប្អូនបាទកឆែតប្រាំរត់បុរាណបាទបងប្អូនយើងបាទ ចាប់ត្រីបានអី បឹងតាពាំងឈូកបឹងតាពាំងឈូកសៀមរាបបងប្អូនសៀមរាបបាទទាំងសម្រាមទាំងច្រើនទាំងកឆែតច្រើនតបងប្អូនយើងកាយនោះនោះនោះ ស្មានតែធំប៉ិនកូនតាមទៅបុរាណបាទអូឲ្យប្តីបងមកលូឲ្យលោក ប្តីបងយកអាធំធំទៅនំបញ្ចុកទៅអស់បាទចាប់ត្រីសៀមរាបបងប្អូនបាទរត់បុរាណ អត់ណាហងងចៅចំណា 11